close my ears on side. Oh, no, I know. Don't give up on what don't know. Because I don't know. Run try that. Cause I can't. Remove my strength from the land. Smile and bone. Come swine, you know. Mean. Mean. ប្របងតាស្រស់ស្រីមុំអូនទៅកាធំដំណដំទុំនុកទួលកអពុសិកលោចូលណៅចូលស្រពលោមានតែស្រីស្រស់ហើយរកបោះដៃឲ្យបងចូលលេងดูมุกไอ้อาจิ้วเลยเด้อก้อยยังไงเนี่ยเรือประลังปลายเรือเยอะหายบองลังตรางตรายจุกขณีนักรามน้ำสลายเกี่ยวกายบรรลายមានឡងតាំងពីបីក្មេងជប់ជ្រៀងចម្រៀងគ្មានភ្លេងរលេងតាមវាសនាកញ្ញោលាហើយភ្នំពេញវិញវិញភូមិខ្ញុំទាំងទឹកក្រៀមក្រំក្រុងធំពេលព្រឹកព្រលឹមលាឡានម៉ូតូស៊ីក្លូប៊ីឡាស់កាស្កំស្ទុំស្រែលើផ្លាំងវាសនាខ្ញុំរៀនបំទៅស្រុកវិញហើយពេលអើម្លេះឃើញឡើងពេលអើម្លេះឃើញឡើងពេលអើម្លេះឃើញដោះលាខោចាំម្លេះឃើញផងកដំសែបសឡំមាត់បាត់សឹងតកែកណោតសតនៅកណោតដល់ក្រោយអាឡូវសូបអត់ដល់ស៊ីកណោតតែអាឡូវដែរលើស្បោនវិញនៅតែលើស្បោនឡានណាណាឯងមកតលេដាច់កញ្ចក់មួយឡានណាឯងមកតលេដាច់កញ្ចក់មួយថ្ងៃមុនខ្វះកញ្ចក់គេណោះមកជាប់គូតចំចំឡានតលីថតនៅស្បាមទៅវៀតណាមកម្មតាញោមួយឯហ្នឹងម្លែកមកវាមើលស្អីដីវាខើញវាកែខ្ញុំសួរថាបងឯងខ្ញុំសួរបងឯងដូចឆោតខ្ញុំអត់មែនដែរស៊ីបូស៊ីអាណាបងឯងមែនថាខ្ញុំស៊ីបូស៊ីគេហើយខ្ញុំមកដឹងខ្លួនសោះខ្ញុំទៅបាចឹងឥឡូវស៊ីទៅធាត់ទៅស៊ីទៅធាត់ទៅគូនៅប្រពន្ធរស់មកបាអញ្ចឹងចាំបានថាហើយអ្នកសពស្មែតទាំងអស់គ្នាដូចអកុយដូចអាខំដូចអាសំសីអាចាប់ជឿនអាវៃតមិនសៃនឹងលោកអកញាវាំងទៅ
សើនមិនសាលាឡាមិនកូនចូលតែស្មៅណែតដល់កអត់មានណាណាក៏រូបណាទៅតែលើឆាហើយណាប្រកាន់អានឹងត្រូវគ្រប់ងត់អើចាំមិនថាគិតថាតអូសីគិតដល់ទីស្បោនទៅទេបងប្អូនស្គាល់ខ្ញុំទេពេលដែរខ្ញុំនឹងឲ្យសងសាមែនកើពិតចិនណាបងចូលសមោខ្ញុំមែនកើពិតចិនណាបងដឹងបានខ្ញុំមកហើយទេឥឡូវមែនកើពិតចិនណាគេដាច់ចិត្តទៅឥឡូវហឹមស៊ីបងគេចង់ញ៉ៃខ្ញុំទេព្រោះថាបាក់តែខ្ញុំបរោះយុទ្ធធម៌ណាស់ញ៉ៃញ៉ៃជាមួយស្រីញីខ្លាចកើតអេតតែស្គមចេះបែបគេថាអេតមែនដល់ទេហើយសោះតែកុំចេះអាវាយបីដងអត់អណត់ទេអត់ផ្លិតទេគាត់ថាចេះកណោតទៅទៀតទៅអោសីទៀតដើម្បីអត់ត្រីបានត្រឡប់ទៅស្រុកវិញ